បាទជម្រាបសួរប្រិយមិត្តនៅក្នុងបណ្ដាញសង្គម Facebook ជាទីមេត្រីខ្ញុំបាទជាអ្នកយកព័ត៌មានឲ្យនៅប្រទេសអូស្ត្រាលីប្រចាំប្រទេសកម្ពុជាថ្ងៃនេះខ្ញុំបានមកស្ដាប់ការគណៈបកប្រជាជាតិហើយបានជួបបងប្អូនប្រជាពលរដ្ឋខ្មែរយើងជាសកម្មជនដែលគាំទ្រគណៈបកប្រជាជាតិមកស្ដាប់ការកដាលដើម្បីជួយលើកទឹកចិត្តឲ្យតាមកម្មសិក្សានៅពេលនេះខ្ញុំនឹងធ្វើវីដេអូនឹងសាកសួរពីស្រុកទេឬក៏នៅខេត្តកំពង់ឆ្នាំងតើគាត់ជាប្រជាពលរដ្ឋនឹងបានអាចជួបអ្វីខ្លះដែលគាត់រស់នៅបច្ចុប្បន្ននេះបាទឥឡូវនេះសូមបងប្អូនទស្សនាជាបន្តបន្តដូចតទៅបាទបាទជម្រាបសួរបងស្រីបាទបងស្រីឈ្មោះអីដែរខ្ញុំឈ្មោះជុំទីនឿនជុំទីនឿនហើយបងស្រីអញ្ជើញមកពីខាងណាបាទខ្ញុំមកពីខេត្តកំពង់ឆ្នាំងស្រុកជលការីខេត្តកំពង់ឆ្នាំងស្រុកជលការីខ្ញុំចង់សួរថាស្ថានភាពការរស់នៅស្រុករបស់អ្នកស្រីហ្នឹងយ៉ាងម៉េចដែរបងការរស់នៅស្រុកថ្ងៃហ្នឹងជាប្រវត្តិរដ្ឋក្រីក្រទៅដោយសារតំបន់នៅស្រុកខ្ញុំហ្នឹងគឺអ្នកធ្វើស្រែដល់ធ្វើស្រែអញ្ចឹងទៅជួបគ្រោះរាំងស្ងួតហើយទឹកទន្លេអត់ចូលក្នុងមេទឹកដែលយើងធ្វើហ្នឹងណាលោកដល់អញ្ចឹងទឹកទន្លេអត់ចូលក្នុងមេទឹកអញ្ចឹងទៅធ្វើឲ្យប្រជាពលរដ្ឋអត់បានធ្វើស្រែអ្នកដែលធ្វើបានធ្វើតែអ្នកនៅជាប់ក្នុងមេទឹកហ្នឹងបានបើសិនជាក្នុង100ធ្វើបានត្រឹម 30% ហើយចំការស្កកខ្លះទៀតបានអញ្ចឹងប្រជាពលរដ្ឋនៅស្រុកខ្ញុំហ្នឹងគឺលំបាកខ្លាំងគឺបញ្ហាធ្វើស្រែអញ្ចឹងបញ្ហាអាជ្ញាធរដែនដីឬជាឃុំស្រុកកខេតហ្នឹងតើគេបានជួយដែរយ៉ាងម៉េចដែរអញ្ចឹងបញ្ហាទឹកហ្នឹងគាត់បានជួយជាស្រែងជួយជាស្រែងទៅដើម្បីគេវត្តលក្ខម៉ាស៊ីនទៅណាម៉ាស៊ីនបំទឹកធំធំចំនួន4គ្រឿងតែយកទៅប្រើបានតែ3គ្រឿងទេហើយបាន6ឯងបាន6ទេអា3ទីទេចាដល់ពេលអញ្ចឹងដល់ពេលបានព្រេងទៅគាត់បូមមកតែបូមដំណើរការវាអត់បានគ្រប់គ្រាន់ណាបាទហើយខ្ញុំចង់សួរបញ្ជាក់ពីហេតុអ្វីបានជាអ្នកស្រីមកគណៈបកប្រគល់ជាតិនៅពេលនេះថ្ងៃនេះខ្ញុំការពិតខ្ញុំគណៈបកបានចាត់ចែងឲ្យនាងខ្ញុំជាតាមស្រុកហ្នឹងគឺមកជួយគ្រប់គ្រងអាយដាមសំខាន់ដែរគេចោតដៃអយុធធម៌ដល់អញ្ចឹងនាងខ្ញុំជាប្រជាតំណាងឲ្យប្រជាពលរដ្ឋក្នុងស្រុកសមូលទូទាំងខេត្តទូទាំងរាជធានីហ្នឹងគឺមកនេះដើម្បីជួយគ្រប់គ្រងលើកទឹកចិត្តអាយដាមហើយគាត់នឹងបញ្ញាចិត្តដែលពួកខ្ញុំបានដឹងព័ត៌មានច្បាស់ថាគាត់មិនចេញទៅខាងណាចោលពួកខ្ញុំបានតែពួកខ្ញុំខំតស៊ូដើម្បីការធ្វើដំណើរមកដល់ទីក្រុងនេះគឺស្រុកខ្ញុំមាននៅឆ្ងាយជាងគេគឺស្រុកខ្ញុំនៅជាង100គីឡូពីរាជធានីភ្នំពេញហើយធ្វើដំណើរមកហ្នឹងជិះម៉ូតូមកដល់ផ្សារផ្អាវបានឡើងឡានមកទៀតឡើងឡានមកដល់ផ្សារថ្មីហើយបានជិះម៉ូតូមកដល់ស្ថានីយ៍ទៀតបានន័យថាពួកខ្ញុំធ្វើដំណើរដោយស្ម័គ្រចិត្តហើយចេញលុយរបស់ខ្លួនឯងគ្រប់គ្នាទាំងអស់ហើយខាងនៅស្ថានីយ៍មានសប្បុរសធម៌យើងជាច្រើនដែលគាត់បានជួយឧបត្ថម្ភជាមហោបអាហារបាយទឹកតែយើងគិតថាវាមិនសមរម្យហ្នឹងទេដោយសារយើងគ្នាច្រើនបាទតែខ្ញុំឥឡូវខ្ញុំងាកទៅពីជីវភាពរស់នៅរបស់ប្រជាពលរដ្ឋដែលនៅស្រុកភូមិឃុំរបស់អ្នកស្រីនឹងតើការរស់នៅនឹងវាការរស់នៅនឹងមានចំណាក់ស្រុកឬក៏យ៉ាងម៉េចដែរបាទចាស្រុកនាងខ្ញុំដោយបានជម្រាបពីដំបូងហើយដោយសារមានគ្រោះរាំងស្ងួតនិងទឹកទន្លេមានកម្ពស់ទាបមិនអាចបង្កបង្កើនផលបានហើយចំណាក់ស្រុកគឺព្រោះថ្ងៃហ្នឹងគឺនៅតែពេញទូទូចហើយនឹងចាក់ចាស់ដែរមិនអាចធ្វើការឲ្យបានទេហើយអ្នកដែលនិយាយចំថាអ្នកដែលមានកម្លាំងអាចធ្វើការបានគឺចេញទៅប្រទេសថៃច្រើនហើយប្រទេសផ្សេងផ្សេងទៀតគឺមានកបភាគច្រើនដែរតែមកទៅថៃច្រើនជាងគេហើយដល់នៅបើនៅស្រុកខ្មែរយើងមកធ្វើជាកម្មករសំណង់អីហ្នឹងមានការចង្កើវាបានតិចតួចបើធ្វើការសំណង់នៅស្រុកខ្មែរធ្វើបានតែវាដូចថាវាមិនអាចផ្ដល់លុយឲ្យក្រុមគ្រួសារបានទេអឺខ្ញុំចង់សួរអ្នកស្រីថាអ្វីដែលអ្នកស្រីឃើញនៅខេត្តកំពង់ឆ្នាំងហ្នឹងមានបរទេសណៃទេបាទអូនៅ
ខេត្តខ្ញុំគឺច្រើនបងលោកខេត្តខ្ញុំនឹងគឺខេត្តកំពង់ឆ្នាំងនឹងគឺជនជាតិវៀតណាមនៅច្រើននៅផ្សារក្រោមនៅឆ្នុកទ្រូហើយឥឡូវហ្នឹងកំពុងលើតាមរាជរដ្ឋាភិបាលហ្នឹងគាត់បញ្ជូនជនជាតិវៀតណាមហ្នឹងឲ្យឡើងលើគោកហើយដល់ពេលឡើងលើគោកហ្នឹងខ្ញុំគិតដល់ពីទឹកដីខ្មែររបស់យើងបើពួកគាត់ឡើងទៅនៅលើគោកគឺគាត់មានសិទ្ធិគ្រប់គ្រាន់ដើម្បីកាន់កាប់ដីរបស់យើងហើយខ្ញុំស្គាល់ផងថាជនជាតិដីបើទិញដីមិនថាជនជាតិខ្មែរយើងទេទៅនៅប្រទេសណាដែរតើព្រះមហាក្សត្រឡាយសុខាទៅបានដីដែលគាត់ទិញហ្នឹងបានគ្រប់ច្បាស់ព្រោះហេតុតែម៉េចស្រុកខ្មែរយើងហេតុតែម៉េចគោយួនដាក់ទិញដីឲ្យឡើងទៅនៅលើគោខ្ញុំភ័យខ្ញុំព្រួយណាស់ដែលថាខ្លាចទៅអនាគតទៅមុខទៅកូនចៅជំនាន់ក្រោយអត់មានដីនៅទេគោបានចង់បញ្ជាក់អ្នកស្រីថាមានជនជាតិវៀតណាមដែលថាច្រើនហ្នឹងមានប្រមាណកន្លែងហើយមានប្រមាណគ្រួសារដែរបាទជាគ្រួសារខ្ញុំក្តាប់អត់បានដោយសារឯកសារអត់បានជាប់ខ្លួនណាគូបាទមានច្រើនរាប់បែរជាជិតរាប់ពាន់គ្រួសារចាហើយបើសិទ្ធិជាប្រជាពលរដ្ឋរួមរាប់ម៉ឺនអ្នកហើយរួមមករួមនៅដីខ្មែរយើងហើយបើនៅច្រើនខេត្តកំពង់ឆ្នាំងខ្ញុំហ្នឹងនៅកំពង់ឆ្នាំងសាក្រមមួយស្នុកធ្រូមួយហើយនឹងបាថាមួយកំពង់ប្រាសាទអឺអ្នកស្រីបានមានប្រសាថាវាមានប្រជាពលរដ្ឋវៀតណាមមកច្រើនហ្នឹងតើការផលនេសាទខេត្តកំពង់ឆ្នាំងហ្នឹងគឺសម្បូរទៅដោយត្រីបឹងទន្លេសាបអីចឹងតើវាយ៉ាងម៉េចដែរបាទសូមជួយបញ្ហាត្រីក៏អស់ហ្មងគ្រូគឺអស់ហ្មងដោយសារមិនមែនថាគេមកប្រមាណគ្រួសារនៅបក្លាញយើងទេតែគេមកបរៀនខ្មែរយើងឲ្យចេះរត់ទីដែលរៀបខុសស្ដាប់ដែរគ្រូគេធ្វើមិនឲ្យតែបានត្រីហើយគេបំរើតាបើសិនជាថាគេប្រើរបស់ខុសច្បាប់គឺគេបើល្មើខុសច្បាប់ពួកគេរកបានដែរហើយតែគេដូចថាគេមានខ្សែឆ្លាយតោងធំៗហ្នឹងគេអាចរកបានហើយចំណែកប្រជាពលរដ្ឋដែលគាត់ទៅរកអញ្ចឹងឆ្នាំហ្នឹងគឺតាមខ្លួនគេចាប់ហ្មងចូលអត់បានទេគេចាប់ហ្មងខ្ញុំចង់ឲ្យអ្នកត្រូវបញ្ជាក់ថាជនជាតិវៀតណាមគាត់មកដល់ខុសច្បាប់ហើយហេតុអីវិញគាត់មានសិទ្ធិអំណាចអាចរកអ្វីបានហើយមានបញ្ហាបាទអត់ហ្នឹងឯងតែខ្ញុំព្រួយខ្លាំងណាស់លោកគ្រូខ្ញុំព្រួយខ្លាំងតែថាគេមកផ្លាស់បំផុសខ្លាចសមត្ថភាពរបស់ប្រទេសជាតិយើងហើយគេមានសិទ្ធិលើយើងទៀតហើយចំណែកប្រជាពលរដ្ឋយើងគាត់ទៅរកចាំឆ្នាំតិចតួចហ្នឹងគាត់បានរហូតដល់ប្រហែលថ្ងៃហ្នឹងប្រហែលឆ្នាំនេះអត់ដែលមានព្រៃធម្មជាតិដែលយើងរកបានពីធម្មជាតិយកមកហូបក្នុងប្រសាទទេគឺមានតែព្រៃចិញ្ចឹមទេគាត់គេដឹកពីមកប្រទេសក្រៅមកបានយើងមានព្រៃហើយព្រៃហ្នឹងគេចិញ្ចឹមដោយប្រើមានជាតិពីដើម្បីឲ្យគេគាត់ហូបហើយបើយើងបែកបារម្ភខ្លាំងគឺសុខភាពរបស់ប្រជាពលរដ្ឋទាំងបន្លែទាំងហើយនឹងគឺសន្តិជាតិមានទាំងអស់បន្លែក៏យកប្រកយួនហើយក៏យកប្រកយួនហើយសាច់ហ្នឹងហើយអត់ដូចសាច់មាន់សាច់ទាក៏យកប្រកយួនហ្នឹងហើយមិនហ្នឹងបាទសូមបញ្ជាក់ថានេះជាការផ្សាយបន្តផ្ទាល់នៅគណៈកម្មការគណៈបច្ចុប្បន្នជាតិខាងដែលគាត់ឃើញសកម្មភាពអ្វីដែលកើតឡើងនៅក្នុងខែរបស់គាត់នេះជាការរៀបរាប់ដោយគាត់មានការឈឺចាប់នៅបញ្ហាស្រុកទេរបស់យើងបច្ចុប្បន្ននេះឥឡូវខ្ញុំចង់សួរបន្តទៅទៀតថាអ្វីដែលបងស្រីឃើញហ្នឹងថាត្រីនាំពីស្រុកគេចុះអាត្រីយើងពីមុនមកដីសម្បូរហ្នឹងវាទៅណាមានរបៀបបាច់បានតបាត់អស់ពីមុនមកខ្ញុំជម្រាបលោកគ្រូវិញពីខាងដើមហើយជនជាតិវៀតណាមគាត់ចូលមកស្រុកខ្មែរយើងហ្នឹងគាត់បង្រៀនឲ្យខ្មែរយើងបំផ្លាញខ្លួនឯងគឺគាត់បង្រៀនឲ្យរស់ពីខុសច្បាប់ដល់ខុសច្បាប់ទៅព្រៃទូចប្រមាណណាចៅព្រៃចៅសួនព្រៃក៏លាយអស់ដែរតែចឹងព្រៃអត់បានកើតទេគឺលាយអស់ហើយចុះបញ្ហាឥឡូវយើងនិយាយពីរឿងត្រីចុះចំពោះបញ្ហាទឹកនៅបឹងទន្លេសាបហ្នឹងទឹកយ៉ាងម៉េចដែរហើយចំពោះព្រៃលិចទឹកឬក៏ដូចជាសត្វស្លាបអីចឹងយ៉ាងម៉េចដែរបងព្រៃលិចទឹកបើកន្លងមកហ្នឹងឥឡូវហ្នឹងកាប់អលាយអស់ហើយអត់មានព្រៃអីទៀតទេតំបន់អភិរក្សហ្នឹងរហូតដល់តាមទទួលព័ត៌មានតាមឃុំដែលខ្ញុំជាសមាជិកក្រុមរក្សាស្រុកដែរហ្នឹងទទួលព័ត៌មានមកហ្នឹងគឺថាតំបន់អភិរក្សហ្នឹងវិជាបរដ្ឋគាត់ទៅធ្វើស្រែក្នុងហ្នឹងខ្លះទៅហើយអាជ្ញាធរគាត់ទៅហាមឃាត់ទៅអីចឹងណាហើយបាញ់ថ្នាំពុលមិនឲ្យយើងបង្កបង្កើនផលបានដល់អញ្ចឹងវិជាបរដ្ឋនៅស្រុកខ្ញុំហ្នឹងវេទនាណាស់លោកគ្រូឯង
បាទនេះជាពាក្យប៉ិតឬក៏យ៉ាងម៉េចគឺជាពាក្យប៉ិតអឺខ្ញុំតែងតែឮថារដ្ឋាភិបាលសប្តាហ៍នេះគឺអភិវឌ្ឍគឺអភិវឌ្ឍហ្នឹងតាំងពីចំនួនប្រព័ន្ធមកគឺបាត់ហើយទៅទេឥឡូវមានអ្វីអ្វីសពគ្រប់អីទាំងអស់ទាំងហាច់ក្រារចនាសម្ព័ន្ធផ្លូវថ្នល់ផ្ទះសំបីអញ្ចឹងហើយចំពោះអ្នកស្រីមានប្រសាទដោយថាដូចជាទុយគ្នាទៅវិញថានេះបានតែខ្ញុំលើកហេតុផលពីបញ្ហាជីវភាពរបស់ប្រជាពលរដ្ឋហ្នឹងគឺឃើញជាក់ស្ដែងអញ្ចឹងហ្មងឃើញជាក់ស្ដែងមិនមែនគេតែថាមិនគេមិនមែនគេតែប្រឌិតទេរដ្ឋាភិបាលគាត់លើកបានថាគាត់អភិវឌ្ឍខ្ញុំយល់អភិវឌ្ឍទៅលើទលេអស់ហើយអភិវឌ្ឍទៅលើដីក៏ដីក៏យកអស់តែអញ្ចឹងប្រជាពលរដ្ឋខ្មែរយើងនៅស្រុកខ្ញុំនឹងវេទនាខ្លាំងមែនទែនបងបាទចំពោះអ្នកស្រីបានមានប្រសាសន៍ថាអភិវឌ្ឍទលេអស់ត្រីអភិវឌ្ឍដីអស់ទៀតអញ្ចឹងអស់ព្រៃអញ្ចឹងនៅនោះមានចំនួនដីធ្លីទេបាទមានលោកគ្រូបាទឃើញណារហូតដល់អានឹងបើនិយាយពីទូទាំងខេត្តត្មងនៅឃុំតាជេះគេយកដីធៀង10ឆ្នាំហើយមិនអាចអត់មានអ្នកណាជួយអន្តរាគមន៍យកវិញក៏មិនខុសគ្នាប្រមាណដែររហូតដល់រ៉ែភ្នំនៅស្រុកខ្ញុំស្ទើរហើយនៅភូមិខ្ញុំស្ទើរត្មងភ្នំពីដូនតារាប់ពាន់ឆ្នាំមកឥឡូវហ្នឹងក្រុមហ៊ុនគេបើកក្រុមហ៊ុនក្រុមហ៊ុនហ្នឹងបើតាមពិនិត្យមើលឃើញច្បាស់គឺសិទ្ធិជនមកមកធ្វើជាក្រុមហ៊ុនហ្នឹងដើម្បីជីកយករ៉ែយកក្នុងដីហ្នឹងយកថ្មយករ៉ែក្នុងហ្នឹងហ្មងថាតាមដែលខ្ញុំទទួលព័ត៌មានថាអ្វីដែលក្រុមហ៊ុនវិនិយោគហ្នឹងគឺថាអាចជួយសម្រួលដល់ប្រជាពលរដ្ឋអាចរកការងារដល់ប្រជាពលរដ្ឋតើអាណេះត្រីបានឃើញដោយការលើកឡើងនេះបាទបានតិចតួចទេលោកគ្រូបានតិចតួចដែលថាពេលគេជីកយករ៉ែយើងគេយកអាចដីហ្នឹងមកចាក់ថ្នល់ចាក់ថ្នល់ហ្នឹងមិនមែនជាចាក់ថ្នល់ក៏ជុំឲ្យល្អដូចយើងនៅរាជធានីទេគឺគ្រាន់តែចាក់អញ្ចឹងទៅចាក់តែ12ខែ3ខែខូចវិញអត់ដដែលដល់អញ្ចឹងបានន័យថាប្រជាពលរដ្ឋរត់ទៅវេទនាខ្លាំងឡើងពីដើមមកខ្ញុំស្ដាយបំផុតគឺភ្នំហ្នឹងហើយគឺពីដើមមកប្រជាពលរដ្ឋនៅភូមិខ្ញុំឃុំខ្ញុំហ្នឹងគឺគាត់ចិញ្ចឹមសត្វគោសត្វក្របីអីចឹងខែភាសាពេលទឹកលិចទឹកទលេពាត់ភ្នំលិចជុំវិញអស់អត់មានស្មៅគាត់លែងឡើងលើភ្នំលែងគោលែងអីហ្នឹងណាដល់ពេលឥឡូវហ្នឹងដល់ពេលក្រុមហ៊ុនគេអភិវឌ្ឍទៅគេឈូសឆាយភ្នំហ្នឹងទៅអត់មានគោឡើងបានទៀតទេហើយដល់ពេលអ្នកមានធនធានតិចតួចចិញ្ចឹមសត្វគោសត្វក្របីហ្នឹងគោមិនអាចបានផលពីសត្វមកវិញទេដោយសារគ្មានអីឲ្យសត្វបរិភោគបាទនៅឆ្នាំនេះគឺផ្លែក្តៅខ្លាំងហើយរីងទឹកច្រើនរីងទឹកងួតទៅចុះបឹងបួរនៅស្រុកខាងត្រីនឹងយ៉ាងម៉េចដែរហើយទឹកទលេនឹងយ៉ាងម៉េចដែរតើមានការរីងស្ងួតហើយមានការជួយឧបត្ថម្ភគាំទ្រពីរដ្ឋាភិបាលទេបាទទឹកទលេនឹងខ្ញុំបានជំនាញពីដបងហើយដោយសារកម្ពស់ទឹកឆ្នាំនេះវាទៀបហើយខ្សែប្រាំងតែម្ដងហើយដល់រដ្ឋាភិបាលគាត់ជួយព្រេងជួយម៉ាស៊ីន4គ្រឿងទៅតែធ្វើបោបាន6តាមតាមគ្រឿងទេដល់អញ្ចឹងវាដល់ថាដំណើរការវាអត់មើលតាមតម្រូវការរបស់ប្រជាពលរដ្ឋណាមានការខកច្រើនហើយទិន្នផលដែលបានមកហើយហ្នឹងហោចំការអ្នកដែលធ្វើស្រែហ្នឹងមិនរួចខ្លួនទេគ្រូតោះថ្លៃគោថ្លៃជីសត្វនេះខ្ចីចិនមកបណ្ដាយករបស់ចិនមកដល់ពេលបានផលលក់វិញសងទៀតបាក់បាយបាទអរិយគណៈទៅជួងគាត់បាទជីចុងក្រោយនេះតាអ្នកត្រីមានអ្វីបន្ថែមទៀតទេបាទដើម្បីឲ្យបងប្អូនខ្មែរយើងកំពុងតែតាមដានការផ្សាយបន្តផ្ទាល់នេះបាទចាចុងក្រោយហ្នឹងខ្ញុំសូមសំណូមពរដល់ខ្មែរយើងនៅគ្រប់ទិសទីទូទាំងសកលលោកគឺមិនថាប្រទេសណាទេគឺសូមជួយប្រឡេកមើលមកប្រទេសកម្ពុជាជួយពិសេសគឺការរំលោភសិទ្ធិបាទសុភាគឺមានអភ័យឯកសិទ្ធិហើយគ្រាន់តែរឿងថ្ងៃ5តិចតួចគេមានតការរហូតដល់ចាប់ខ្លួនថ្ងៃទី14នេះគឺគេមានតការកោះហៅលោកអាយដាំសុខាមិនបានគេនឹងចេញចាប់ខ្លួន
ួតដែលសារតែរឿងទឹកខ្វែងរឿងនេះគឺរឿងស្នេហាជីវិតទេចា៎ហើយនឹងសូមដល់ខ្មែរយើងនៅទូទាំងខ្វៃទូទាំងប្រទេសលោកហ្មងខ្ញុំអត់ទៅចេះនិយាយគឺសូមឲ្យចលែកមើលខ្មែរជួយខ្មែរផងព្រោះអីជួយនឹងគឺចង់ជួយឲ្យបងប្អូនខ្មែរយើងនៅតែមានលទ្ធភាពអាចបង្កើតជាក្រុមហ៊ុនបង្កើតជារោងចក្រអ្វីមួយដើម្បីឲ្យកូនខ្មែរយើងកុំឲ្យចំណាក់ស្រុកទៅស្រុកគេច្រើនពេកព្រោះការណាចំណាក់ស្រុកទៅបើចំទៅចំតកែល្អល្អគេធ្វើបាបទេខ្មែរយើងតែបើចំតកែណាដែលវាខុសខើវាធ្វើបាបខ្មែរយើងតាមគ្រប់វិធីសាស្ត្រទាំងអស់អញ្ចឹងសូមឲ្យបងប្អូនខ្មែរយើងត្រូវគិតថាឈាមជ័រយើងខ្មែរតែមួយដូចគ្នាពួកខ្ញុំតស៊ូពេលនេះគឺដើម្បីប្រទេសជាតិទាំងមូលដើម្បីជនជាតិខ្មែរយើងទាំងមូលបាទខ្ញុំចង់សួរខ្លីតែមួយទេតើអ្នកស្រីមកហ្នឹងអត់មានខ្លាចទេអូរឿងខ្លាចវិញជាពិសេសក្រុមគ្រួសារខ្ញុំគឺខ្វាត់អត់ឲ្យមកទេថាខ្ញុំជាស្រីមិនគួរណាទៅទៅនិយាយចំគឺខាងច្រពាក់សង្គ្រោះជាតិយើងគឺចែកជាវេនដើម្បីមកប្រចាំការនៅថ្នាក់ការដល់អញ្ចឹងកូនចៅខ្ញុំបងប្អូនខ្ញុំហ្នឹងគេថាភ័យខ្លាចតែខ្ញុំគិតថាបើរឿងជាតិទាំងមូលបើយើងទាំងអស់គ្នាមិនប្រឹងទេបាក់ខ្លាចទៅមុខទៀតទៅវាខោចៅចំនួនខោវាមានសារៈជាងពួកខ្ញុំទៀតបាទសូមអរគុណហើយសូមជម្រាបលាបាទបាទជម្រាបសួរលោកពូបាទបាទជម្រាបសួរពូបាទខ្ញុំរីករាយណាស់ដែលបានជួបលោកពូដែលមកពីខេត្តកំពង់ឆ្នាំងដែរមែនទេបាទបាទខ្ញុំចង់សួរសូមសុខការអនុញ្ញាតសួរលោកពូតើលោកពូមានឈ្មោះអីនៅស្រុកភូមិណាហើយអញ្ជើញនឹងមានគុំបំណងអ្វីបាទសូមអញ្ជើញបាទអញ្ចឹងខ្ញុំសូមការអនុញ្ញាតដើម្បីជម្រាបឈ្មោះខ្ញុំផ្ទាល់ឈ្មោះទៀនបឿននៅភូមិព្រៃគ្រីភូមិព្រៃគ្រីសុខជលគិរីខេត្តកំពង់ឆ្នាំងបាទហើយមកកន្លែងនេះគឺដើម្បីចង់ការពារឯកឧត្តមដឹកថាដែលយើងទាំងអស់គ្នាទៅតាមមានតែគណៈបសុព្រឹទ្ធជាតិនេះដែលជាក្តីសង្ឃឹមរបស់ជាបរតគឺទាំងប្រទេសព្រោះថាគណៈបសុព្រឹទ្ធជាតិអាចបដូរផ្លាស់បានទៅជារបបកាលថាលទ្ធិប្រជាធិបតេយ្យសេរីពហុបកបានបាទក៏លោកពូបានមានប្រសាសន៍ថាមានតែគណៈបកសង្គ្រោះជាតិដែលអាចដឹកនាំប្រទេសសេរីភូមិបកប៉ុន្តែរាល់ថ្ងៃនេះគឺរដ្ឋាភិបាលរដ្ឋាភិបាលកាន់អំណាចហ្នឹងគាត់ថាបោះឆ្នោតជាប់ដោយសារប្រជាពលរដ្ឋបោះឆ្នោតហើយបានតែងតែលើកឡើងថាការអ្វីដែលធ្វើហ្នឹងគឺទៅតាមសេរីនិងភូមិបកដោយលោកពូមានប្រសាសន៍អញ្ចឹងតើលោកពូយល់យ៉ាងណាដែរបាទខ្ញុំយល់ថាប្រហុបប៉ុន្តែលើការអភិវឌ្ឍខ្ញុំពិនិត្យកន្លងមកក្នុងការអភិវឌ្ឍយើងគណៈបកប្រឆាំងជាគណៈបកដៃគូដែលជាដៃគូអភិវឌ្ឍតែផ្ទុយទៅវិញទៅជាបង្ក្រាបគណៈបកប្រឆាំងមិនឲ្យធ្វើអ្វីទាំងអស់ជាឧទាហរណ៍ដូចជានៅក្នុងស្រុកខ្ញុំផ្ទាល់សូម្បីតែគណៈកម្មការចិត្តសេចក្ដីគណៈកម្មការគោកតកនិងគណៈកម្មការលទ្ធកម្មគេមិនដែលឲ្យចូលទេគេមិនដែលឲ្យចូលទេហើយគេធ្វើតែគេអញ្ចឹងដូចជាជិះខ្សែលែងដៃដែរដែរអញ្ចឹងបានន័យថាគំនិតនេះគឺជាគំនិតបុករែងបាក់តែមួយហើយវាថាពហុបកមកខ្ញុំអត់យល់ថាពហុបកនេះបើពហុបកវាទៅតែដាក់គណៈបច្ចុប្បន្ន500ក៏ទៅតែមានគណៈបច្ចុប្បន្នជាតិចូលមួយដើម្បីរិះគន់ដើម្បីស្ថាបនាបាទអឺលោកគូបានមានប្រសាសន៍អញ្ចឹងតាំងពេលដែលលោកគូអញ្ជើញមកហ្នឹងមានគ្នាប្រមាណអ្នកដែរបាទសូមបាទខ្ញុំមានគ្នាច្រើនអ្នកដែលចង់មកច្រើនណាស់ប៉ុន្តែដោយខ្វះដែលមជ្ឈបាយមកប៉ុន្តែប៉ុននេះតែជា10អ្នកដែរតែជា16 17អ្នកដែរតែគោលបំណងលោកគូបានមានប្រសាសន៍ថាមកហ្នឹងឲ្យមកគ្រប់គ្រងលោកកុំសុខាប្រធានស្ដីទីហ្នឹងបើតាមការពិតទៅការលើកឡើងរបស់ព័ត៌មានថាលោកកុំសុខាហ្នឹងគាត់មានរឿងអាស្រូវប្រើភេទហ្នឹងនាំគ្នាមកគ្រប់គ្រងហ្នឹងហាក់ដូចជាវាមិនត្រឹមត្រូវព្រោះគាត់បានប្រព្រឹត្តខុសតើលោកគូយល់យ៉ាងណាដែរបាទខ្ញុំគួរអស់សំណើចដែរសូម្បីតែប្រពុតជាម្ចាស់ព្រះអង្គមានពុតិកាថាអញ្ចឹងសត្វទាំងឡាយមានរូបមនុស្សក៏មានរូបសត្វទាំងឡាយមានអាហារមនុស្សក៏មានអាហារសត្វទាំងឡាយមានកាមមនុស្សក៏មានកាមអញ្ចឹងអ្វីទាំងអស់បើយើងគិតមើលទៅសូម្បីតែប្រពុតជាម្ចាស់ក៏គង់តែព្រះអង្គមានគ្រួសារដែរអញ្ចឹងអ្វីទាំងអស់ខ្ញុំមិនទាន់ចោទថាឯកឧត្តមមានបញ្ហាហ្នឹងទេតែអ្វីទាំងអស់សឹកតែជាលេសដើម្បីបំបត្តិគណៈបកប្រឆាំងដើម្បីឲ្យកុំឲ្យមានការតវ៉ាសំខាន់បានន័យថាមានបញ្ហាគឺបង្ក្រាបបញ្ហាតែម្ដងសូម្បីតែសង្គមស៊ីវិលដែលគ្រាន់តែគាត់នេះគាត់ជួយមតិដើម្បីឲ្យផ្នែកជាតិយើងមាន
មានភាពប្រសើរឡើងបែរទៅជាបង្ក្រាបបែរទៅជាមានទុកកង្វល់ដល់ទៅសង្គមស៊ីវិលហើយចោទទៅថាទួលទៅគណៈបកប្រឆាំងអីចឹងខ្ញុំដូចជាមិនយល់ដែរខ្ញុំចង់អស់សំណើចរឿងហ្នឹងបាទខ្ញុំអស់សំណើចដែរហើយក្នុងនាមលោកពូជាប្រជាពលរដ្ឋហ្នឹងហើយមើលឃើញទស្សនភាពការរស់នៅអស់រយៈពេលជាង30ឆ្នាំហើយនៅខេត្តកំពង់ឆ្នាំងស្រុកពូទៅស្រុកភូមិរបស់លោកពូនឹងតើមានការរៀបចំរានអ្វីខ្លះពីក្រមការដឹកនាំរបស់រដ្ឋាភិបាលសប្តាហ៍ថ្ងៃនេះបាទខ្ញុំមិនអាចចោទថារដ្ឋាភិបាលមិនធ្វើសោះទេប៉ុន្តែអ្វីទាំងអស់ខ្ញុំមើលទៅលើប្រជាពលរដ្ឋដែលមានទុកកង្វល់សប្តាហ៍ថ្ងៃទី1ទុកកង្វល់អំពីបញ្ហាសេដ្ឋកិច្ចសេដ្ឋកិច្ចតាំងទឹកតាំងពីដីតាំងពីជីតាំងពីពូជតាំងពីកំចាត់ខ្មៅកំចាត់សត្វល្អិតមិនដែលមានកសិកម្មឯណាទៅជួយណែនាំពាជីវរដ្ឋឲ្យគិតពីបញ្ហានោះទេដូច្នេះរឿងបញ្ហាធ្វើទៅតាមអរិយធម៌ធម្មាជីវោដំណោះស្រាយទឹកលើបញ្ហាខ្វះទឹកត្រូវស្រោចស្រពប្រាំងអីគឺដំណោះស្រាយមិនទាន់ពេលវេលាខ្ញុំដូចជាថាវាពិបាកដែរដល់អញ្ចឹងឲ្យពាជីវរដ្ឋសំខាន់គឺទឹកបើមានទឹកប្រើប្រាស់គ្រប់គ្រាន់ដីស្មាលដីមានជីជាតិហើយពេលដែលស្មៅមានកំចាត់ស្មៅហើយមានតែសត្វល្អិតមានយើងកំចាត់សត្វល្អិតណែនាំគាត់ឲ្យចេះចឹងទៅហើយពេលដែលទិន្នផលបានហើយគួរណែតែរដ្ឋាភិបាលរកទីផ្សារជូនកសិករនេះបន្ថោកកសិកររហូតដល់ទៅធ្វើត្រូវគ្រាន់តែសងគេមិនគ្រប់ផងរហូតដល់ជាប់ជំពាក់ហេតុមីក្រូហិរញ្ញវត្ថុគឺថាលុយជំពាក់គ្រប់គ្នាតែម្ដងសង្កត់ថាមានតែខ្លះរត់ចោលមីក្រូហិរញ្ញវត្ថុទីទៀតផងមិនដឹងថាដោះស្រាយមិនបើដោះស្រាយមិនចេញតោះត្រង់នេះហើយដែលជាទុកកង្វល់របស់ប្រជាពលរដ្ឋពេលដែលប្រជាពលរដ្ឋមានមតិណែនាំអីទៅនិយាយអីចឹងទៅទៅបង្ក្រាបមតិរបស់គាត់ទៅវិញដូចជាឧទាហរណ៍ជាក់ស្ដែងដោយអាដាមកុនប្រថាចឹងមតិចៅតាពហុគំនិតនឹងឲ្យចេះរួមគិតរួមសម្រេចរួមធ្វើរួមទទួលខុសត្រូវហើយពហុរួមគិតតែម៉េចបើគិតតែម្នាក់ឯងធ្វើតែម្នាក់ឯងគេថាថាមិនបានអញ្ចឹងពាក្យថាសេរីពហុបកសេរីនឹងយុត្តិធម៌មិនទៅត្រង់នេះហើយដែលប្រជាពលរដ្ឋចេះតែមានទុកកង្វល់ហើយបបបាត់ជំនឿក្នុងរយៈ37ឆ្នាំដែលឆ្នាំដឹកនាំសប្តាហ៍នេះធ្វើប៉ះពាល់ដល់ប្រជាពលរដ្ឋកាន់តែខ្លាំងទៅខ្លាំងទៅបាទសំណួរមួយទៀតខ្ញុំចង់បញ្ជាក់ពីលោកពូបងស្រីគាត់នៅខេត្តកំពង់ឆ្នាំងដែរគាត់និយាយពីបញ្ហាជនបរទេសហើយថាជនបរទេសដែលបរស់នៅខុសច្បាប់នឹងមានសិទ្ធិអំណាចជាងខ្មែរយើងតើលោកពូបានដឹងបានយល់ពីអត្តន័យខ្លឹមសារនេះទេបាទខ្ញុំជាឧទាហរណ៍មួយទេគ្រាន់តែបញ្ហាជលផលបញ្ហាធ្វើនៃការនេសាទនៅក្នុងស្រុកជលគិរីប្រជាពលរដ្ឋតែអ្នកក្រីក្រអ្នកអត់ឃ្លានតែតែមានការបង្ក្រាបជានិច្ចហើយគាត់រោស្ទើរតែមិនកើតតែខ្ញុំឆ្លងថាមានព្រួលខ្លះដាក់លើសពីផែនការតែឲ្យតែមានលុយគឺគេចិត្តតែដាក់កើតរហូតចាំមិនន័យថារងគ្រោះតែអ្នកក្រីក្រអ្នកអត់ឃ្លានហើយធ្វើបាបគាត់ចាប់ប្រផិតចាប់ប្រភិញទៅដល់អញ្ចឹងទៅគាត់សពថ្ងៃរត់ត្រីលែងបានហ្មងអត់មានត្រីអត់មានអីទេសង្កត់ថាលែងស្គាល់មុខដើមតាធាយឹងនឹងជាមុខល្មិចទេឥឡូវនេះចង់វិញហើយខ្ញុំហ្នឹងបាទថ្ងៃវាទៅជាត្រីហ្នឹងយកតែពីណាមកទេដាក់តែពីខាងកើតមកយកមកលក់ទៅនៅតាមមាត់ទន្លេហ្នឹងគឺថ្ងៃមួយខ្ញុំបានទៅធ្វើការនៅតាមមាត់ទន្លេខ្ញុំសួរថាអូហើយអ៊ំអីបានត្រីដល់ហូបដែរនេះនៅកន្លែងនេះគាត់ថាដាក់ត្រីវាមិនដែរបានទេចុះអ៊ំអីបានត្រីអីហូបត្រីគេយកមកលក់ពីកើតមកដែរបានន័យថាត្រីផ្សេងគេយកពីសម្បត្តិការហ្នឹងក៏អញ្ចឹងដែរគេយកពីកើតមកដល់ទាំងអស់ហ្នឹងអញ្ចឹងបានន័យថាត្រីទាំងអស់រលីងតែម្ដងអញ្ចឹងអស់សង្ឃឹមហើយពីបរិយាកាសបញ្ហាជលផលហើយអស់សង្ឃឹមនឹងច្បាប់ទម្លាប់តែលជលផលកំពុងតែគ្រប់គ្រងសម័យគឺអស់សម្បត្តិគឺអស់ដោយថាលែងជំនាញជំនឿជឿជាក់ហើយជាបរិយាយើងបាទបាទតែពាក្យខ្មែរបុរាណយើងតែងតែពោលថាទីណាមានទឹកទីនោះមានត្រីហើយលោកពូបានមានប្រសាសន៍ថាអត់មានត្រីអញ្ចឹងយ៉ាងម៉េចដែរបាទអានេះដោយសារការខុបខិតនឹងអ្នកបដិវត្តន៍នេសាទមិនប្រកដីចាប់បាទខ្ញុំសង្ឃឹមទៅគណៈបដិវត្តន៍ជាតិខ្ញុំយល់ថាបើគណៈបដិវត្តន៍ជាតិជាឆ្នោតតែទៅធ្វើអ្វីគឺខ្ញុំមើលគោលការណ៍គណៈបដិវត្តន៍ធ្វើម៉េចឲ្យត្រីសម្បូរឡើងវិញអញ្ចឹងត្រូវរួមជាមួយនឹងសង្គមស៊ីវិលទាំងប្រជាពលរដ្ឋទាំងឆ្នាក់ដឹកនាំហើយយកច្បាប់ជាធំត្រីនឹងសម្បូរឡើងវិញហើយខ្ញុំធ្វើអីតាមតែអង្គើចិត្តអញ្ចឹងយើងត្រូវតែទទួលស្គាល់ថានៅកន្លែងនោះគឺអស់មែនហើយខ្ញុំនិយាយថាពិតមកបាទខ្ញុំចង់សួរសំណួរមួយទៀតនៅក្នុងពេលដែលស្ថានភាពនយោបាយមកលើគណៈបក្សសង្គ្រោះជាតិហ្នឹងម្ដងហើយម្ដងទៀតហ្នឹងតើវាប៉ះពាល់នឹងសិលឹកឆ្នាំ2017 2018ទេបាទខ្ញុំជឿជាក់ថាបើមានបញ្ហាបង្ក្រាបបញ្ហា
ខ្ញុំជឿជាក់ថាគណៈបព្វជិននឹងអាចឈានចុះជាងនេះទៅទៀតបើមានបញ្ហាដំណោះស្រាយបញ្ហានេះជាការល្អប្រសើរប៉ុន្តែខ្ញុំយល់ថាប្រជាពលរដ្ឋដែលតាមខ្ញុំការស្ដាប់មើលទៅ2017 2018 នេះគាត់ចង់បដូរផ្លាស់អ្វីដែលតែថាតែថាដែលលទ្ធិប្រជាបតីដែលមានច្រើនឆ្នាំមកដែលគេដឹកនាំយូរប្រហែលជាគាត់អាចបដូរផ្លាស់ថាចង់ដឹកមើលអ្នកថ្មីមើលហើយដឹកនាំបែបផ្សេងផ្សេងទៀតមើលតែយ៉ាងម៉េចដែរជាកំណត់គាត់គឺមិនប្រហែលគឺតាមខ្ញុំការស្ទាបទុំគឺអញ្ចឹងបើដូច្នេះគេខ្វាចាញ់2017 2018ពិតទៅពីសង្គ្រាមបញ្ហាកាន់តែខ្លាំងបាទតើលោកសង្ឃឹមថាគណៈបក្សសង្គ្រោះជាតិនឹងអាចទប់ទល់នឹងស្ថានភាពអាចធ្វើបានដោយសារអីព្រោះប្រជាពលរដ្ឋប្រជាពលរដ្ឋនឹងរស់នៅជាមួយគណៈបក្សសង្គ្រោះជាតិខាងផ្លូវនយោបាយតែរស់នៅជាមួយគេខាងអ្នកដែលបង្កើតនោះខាងចាត់តាំងទោះបីគេចាត់តាំងធ្វើអីឬក៏សួរគេថាជឿទេគណៈបក្សជួយគេថាគេជឿទៅតែផ្ទុយទៅវិញផ្លូវនយោបាយគឺគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិខ្ញុំជឿជាក់ថាគូមានអ្វីអាចជាគំនិតរបស់គូហើយដើម្បីឲ្យខ្មែរយើងដែលកំពុងតាមដានទស្សនានិងស្ដាប់ការផ្សាយបន្តផ្ទាល់នៅពេលនេះបាទខ្ញុំនិយាយចង់ទៅសំណួរនេះល្អជាគំនិតរបស់ខ្ញុំពីព្រោះខ្ញុំមិនដែរយកខ្មែរណាជាសត្រូវទេខ្ញុំចង់ឲ្យខ្មែរនឹងចេះស្រឡាញ់ខ្មែរដូចខ្ញុំបាននឹកក្នុងចិត្តខ្លួនខ្ញុំថាសត្រូវរបស់ខ្មែរមិនមែនខ្មែរគ្នាឯងទេទី1បរទេសឈ្លានពានទី2ស្ត្រីរបស់ខ្មែរទី2គឺពួកឈាមប្រឡាក់ដៃហើយប្រឡាក់ដៃនេះខ្ញុំយល់ថាបើប្រឡាក់ទៅជំនាន់អពរទៅថ្ងៃទៅឲ្យឈាមខ្មែរហូរនឹងជាស្ត្រីរបស់ខ្មែរទី3ទៀតអំពើពុករលួយនេះជារោគសង្គមមួយដ៏អស្ចារ្យអញ្ចឹងខ្ញុំជឿជាក់ថាថាទៅមុខគណៈបក្សប្រជាជាតិនឹងយល់ឃើញពីបញ្ហានឹងហើយនឹងប្រជាពលរដ្ឋយល់ពីបញ្ហានឹងគាត់ត្រូវតែការបដូរផ្លាស់អាហារនឹងបានអញ្ចឹងបាទបាទសំណួរខ្លីមួយទៀតចង់បញ្ជាក់ថាលោកគូមកនឹងលោកគូអត់ខ្លាចទេហើយតើមានអ្វីដែលមកនឹងមានការរាំងស្ទះអីទេបាទខ្ញុំមកនេះដោយសារខ្ញុំជិះម៉ូតូជារយទៅរយមកអញ្ចឹងទៅមើលដូចអត់មានការរាំងស្ទះអីទេប៉ុន្តែខ្ញុំលួចមើលទៅក៏គេមិនសប្បាយចិត្តដែរដោយឃើញពួកខ្ញុំមកអញ្ចឹងគេអត់សូវសប្បាយចិត្តទេបើសិនជាគេដឹងប៉ុន្តែខ្ញុំនៅតែលួចមកដើម្បីគិតពីស្ថានភាពរបស់គណៈបកសង្គមជាតិដែលកំពុងតែឈានឡើងឆ្នាំ2017 2018ខាងមុខនេះបាទបានសូមអរគុណលោកគ្រូដែលបានធ្វើកិច្ចសម្ភារជាមួយខ្ញុំបាទពេជ្រសវណ្ណដែលជាអ្នកយកព័ត៌មានឲ្យទូទាត់ CPN នៅប្រទេសអូស្ត្រាលីបាទសូមបញ្ជាក់ថានេះជាទស្សនៈរបស់ប្រជាពលរដ្ឋដែលមកគាំទ្រគណៈបក្សសង្គមជាតិមិនមែនទស្សនៈរបស់ទូទាត់ CPN នៅប្រទេសអូស្ត្រាលីនិងប្រទេសកម្ពុជាទេបាទសូមជម្រាបលាលោកគ្រូបាទអរគុណបាទបាទពីកិត្តិភាពដែលគាត់កំពុងតែប្រសាបាយបាទខ្ញុំចាំមានកូនតែបាទជំរាបសួរលោកពូបាទជំរាបសួរបាទមានអ្វីចង់បញ្ជាក់ដែរបាទខ្ញុំចង់ឲ្យខាងអូស្ត្រាលីនឹងសបស្រាយរឿងបញ្ហាជីវភាពរបស់ថ្ងៃប្រឈមមុខនឹងអាជ្ញាធរមិនឲ្យចុះជួសខ្សែប្រាក់បាទរៀបរាប់មកលោកពូអ្វីដែរលោកពូមានជនល្មើសខលខូចមួយចំនួនយកអត្រាទៅជួសដីព្រៃដល់ពេលហ្នឹងរឿងរហូតដល់ជាពលរដ្ឋដែលចប់ជួទៅតែប្រាំងថាមិនឲ្យចប់ជួដីគេគាត់ធ្លាប់ធ្វើជាដីធ្លាប់ចោះធ្វើរាល់ឆ្នាំគួរតែជ្រាំងនៅទាំងអស់ហើយគេហាមគាត់ដាច់ខាតនារីដីចាប់យ៉ាងមើលគ្នាគេឲ្យលុយអាលុយទៅឲ្យលុយឲ្យកាក់ហ្នឹងឯងតែគ្នាគេគេមកឲ្យគេឲ្យជួតាមមើលគ្នាយើងមើលបើថាខាងបបាន់ស្មានតាពួកសង្គ្រោះជាតិពួកប្រឆាំងអញ្ចឹងចុះទៅដឹងមានបញ្ហាហើយយ៉ាងដាច់ខាតជាបរិវត្តណាចង់ជួទៅទៅធ្វើលិខិតសុំដើរដោយសម័យខ្មែរក្រហមអញ្ចឹងសុំទៅជួខ្សែនេះហើយលិខិតហ្នឹងជួបានតែម្ដងទៀតសម្រាប់ខ្សែកន្លែងយ៉ាងម៉េចកហ្នឹងចុះថាធ្វើបានតែមួយហ្នឹងចុះជួបចុះជួបផ្សែងទៀតក៏សុំសម្បត្តិគេឲ្យតែសេអីឲ្យតែសុំច្បាប់រហូតខែតមិនចាំមិនចាំខ្លែអញ្ចឹងក្រុមព័ត៌មានទៅជូនទៅរដ្ឋាភិបាលផងជូនទៅគូផងហើយអ្វីទៀតដែលលោកគូមើលឃើញមើលឃើញបើបងបងនិយាយមុនអស់ហើយតែខ្ញុំមកនេះមកដោយសារថាទោះបីស្លាប់មកចាហ៊ានពួកខ្ញុំទៅតាមគាត់ទៅហើយដល់សំខាន់ដល់ពួកអាមើលទៅគូអាយុធធម៌សម្រាប់ខ្ញុំលោកគូមានឆ្ងាយដែរបានខ្ញុំគោយូតននៅត្រីគ្រីជើងសុខគ្រីខាងគុំចណាបាទឥឡូវជាចុងក្រោយលោកពូមានអ្វីសម្រាប់ជាសារឬក៏ជាអ្វីដែលលោកពូຕົកយូរហើយ
មិនបានចេញឥឡូវបច្ចេកញអស់មកដើម្បីឲ្យបងប្អូនខ្មែរយើងនៅខាងក្រៅស្រុកបានដឹងបានឮហើយជាពិសេសហ្នឹងអាហារហូបចុកហ្នឹងគ្រប់គ្រាន់ដែរបាទអាហារហូបចុកនេះបើថាបើយើងខ្ញុំនៅជនបទគ្រប់គ្រងបងប្អូនហ្នឹងតែហ្នឹងតែអំពាវនាវដល់ប្រទេសក្រៅជួយឧបត្ថម្ភតទៅទៀតហើយបញ្ហាមួយទៀតបញ្ហាអំពាវនាវដល់សហគមន៍អ្នកស្រាវជ្រាវជំនួយគៀបសង្កត់រដ្ឋាភិបាលឲ្យបិទកត់ព្រោះធ្វើលេងលេងចឹងងំអើយអ្នកអ្នកស្រែហើយដូចមកប្រុសគាត់និយាយចឹងបើថាចង់និយាយថាអ្នកស្រុកខ្ញុំបើណាមួយមិនជាពាក់លុយគេបងនិយាយថាឆ្កែសុទ្ធតែគ្មានទេជាពាក់ទាំងគ្រប់គ្នាពាក់សុទ្ធតែរាប់ពាន់រាប់ម៉ឺនណាខ្លះជាពាក់ដល់រាប់ម៉ឺនរួចចោលស្រុកដល់ចោលខ្លះដល់ចោលខ្លះអើខ្ញុំចង់បញ្ជាក់ថានៅពេលដែលយើងយកលុយធនាគារមកមិនមានធ្វើអ្វីទេបានតែជាពាក់លុយគេបានយើងមិនបង្កើតជាទុនឬក៏បង្កើតជាវិនិយោគអីទេតាមដោយទេបាទធ្វើវាអត់ចំណាញ់ចំជីជីថ្លៃចំប្រេងប្រេងឥឡូវបានចុះបន្តិចចំត្រូវពូជត្រូវពូជថ្លៃអញ្ចឹងមកធ្វើអីក៏អត់ចំណាញ់ណាស់បើធ្វើប្រាំងបានផលមកលក់ថោកបើត្រូវបានមកបាន7200អាប់អាប់បងប្អូនតាមខេត្តអញ្ចឹងនយោបាយចាបងប្អូនតាមខេត្តធ្វើអអាធ្វើចំណាយទុនអស់ច្រើនចាំបងប្អូនតាមខេត្តអញ្ចឹងនយោបាយអត់បានថ្លៃទេអត់បានចំណាញ់ទេនេះធ្វើតែខាំទេអញ្ចឹងអាលោកគូមានអីខ្លាំងទៀតទេបាទចង់ចាប់នេះសុំជំនួយទៅសហគមន៍អឺរ៉ុបជាផ្នែកចាក់ជំនួយចាំឲ្យផ្ដល់អនុសាសន៍មករដ្ឋាភិបាលឲ្យដាក់គណនីកណាឲ្យរដ្ឋាភិបាលទទួលស្គាល់ថាច្បាប់រដ្ឋធម្មនុញ្ញយ៉ាងម៉េចឲ្យគោរពតាមនឹងខ្ញុំចូលចិត្តគោរពច្បាប់បាទសូមអរគុណលោកគូដែលបានធ្វើកិច្ចសុភាជាមួយខ្ញុំបាទបាទជម្រាបលាបាទជម្រាបលាបាននេះជាការផ្សាយបន្តផ្ទាល់នៅទីស្នាក់ការគណៈបកសង្គ្រោះជាតិនៅល្ងាចម៉ោង6កន្លះ77ហើយតែមានឥឡូវនេះកំពុងតែពលរដ្ឋមកបន្ថែមទៀតហើយមកជួបជុំគ្នាមិនទៅមានមនុស្សទេហើយបងប្អូនយើងក៏ខំធ្វើដបងដែរកុំឲ្យវាភ្លៀងនៅក្នុងពេលខាងមុខនេះដើម្បីជ្រកថ្ងៃផុសភ្លៀងផងបាទឥឡូវនេះបងប្អូននៅតាមបណ្ដាខេត្តកំពុងតែយកបាយយកមកបរិភោគពេលល្ងាចចែកតាមខេត្តតាមក្រុមនេះបាទបាទខ្ញុំបាទពេជ្រសមានសូមអពាវនាវដល់បងប្អូនទាំងក្នុងនិងក្រៅប្រទេសដែលមានចិត្តសប្បុរសធម៌សូមជំនួយបន្តទៀតមកព្រោះពលរដ្ឋខ្មែរយើងមកតាមបណ្ដាខេត្តច្រើនហើយត្រូវការហូបចុកច្រើនដូច្នេះការជំនួយនឹងចិត្តតែបន្តបន្តមកព្រោះឥឡូវនេះឃើញគុណភាពចាស់ស្ដាយដែលគាត់កំពុងតែយកបាយហូបបាទនេះខាងបង្កក់ទៀតហើយយកទៅវិញលៀងអត់ធ្វើទេយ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 
នយោបាយញ៉ាំបានណាចាខ្ញុំញ៉ាំបានខ្ញុំញ៉ាំបានដែរសំខាន់តែមែនទេណាថ្ងៃនេះគឺអត់ខែល្ងាចយកបាយមកថែមទៀតមានអាខបាយចាក់ទឹកបាយចាក់ទឹកមានកន្ទាទឹកដោះខ្លួនគេរួមណាអត់ហើយសម្រាប់ពួកខ្ញុំតែជាសហគមន៍មកគួរតែខ្ញុំមានណាតែពួកខ្ញុំមានអាចាក់ហើយនៅមានកម្លាំងសម្រាប់ជួយចឹងបើសិនជាអឺពុកម៉ែបងប្អូនណាមានមានចាំតាមណាខែក៏ដូចជានៅក្រៅប្រទេសចង់ធ្វើការសន្សំបងប្អូនដែលបានមកចូលរួមនៅទីនេះអាចមកបានអឺអាចផ្ញើជាថវិកាមកតាមពួកខ្ញុំបានដូចជាតាមក្រៅណាយុវជនឬមួយក៏តាមអ្នកដែលសាស្ត្រស្បាយព័ត៌មានពួកតែធ្វើការថាចាជីវិតគឺការធ្វើបានតែបងប្អូនយើងមានទឹកចិត្តនឹងជួយជាកម្លាំងបាយឯងសម្លាយចិត្តមិនត្រូវការលោកគ្រូកឹមសកាក៏ចំណាយការទេទី2ចង់បង្ហាញទៅសមាជិកដែលកំពុងតែជាប់ក្នុងពលរាជាណាចង់ប្រាប់គាត់ថាគឺមិនចំណាយការទេបងជាបាយឯងជាពលរដ្ឋយើងថាអព្ភាក៏ដូចជាបងប្អូននៅក្រៅប្រទេសកំពុងតែគាំទ្រនិងលើកទឹកចិត្តជាដាច់ចាចឹងក៏មកពួកគាត់ទាំងអស់គាត់ចាំអ្នកស្រីបានធ្វើទាំងអស់ហ្នឹងមិនមានគេជួលអីចឹងទេឯងអាម៉េចអត់មានការជួលទេតែជាការជួយហើយបើសិនជាពួកខ្ញុំបងប្អូនដែលនៅក្រៅប្រទេសក៏ដូចជាតាមបណ្ដាប្រទេសដែលមានប្រជាចាំជួយយើងអាចខំតែយើងខ្ញុំបានអត់ត្រូវការជួលទេអត់ចាំបានលុយទេគឺត្រូវការធ្វើអាដើម្បីជួយបានយើងទៅចាបាទសូមអរគុណបាទបានទេជាគាត់ដាក់សេចក្ដីតាមបងអរគុណតែដាក់តែអត់តែមកមកអត់ប្រគុណនឹងខំតាមឲ្យមកដាក់ជុកចេញមកមកថាបាយស្រឹកបាយស្រឹកចេងហ្នឹងបើយើងនិយាយពីដើមឆ្ងាញ់ណាបាយស្រឹកចេងឲ្យដៃអូខ្ញុំចោះចាត់ដល់នេះប្រគុណខ្ញុំទៅវិញបាយឲ្យមកដល់បាទមកតែនេះអត់មានបាយបាយបាយមកណាស់ហើយបងយកបាយចាប់ប្រទេសបងប្អូនបាទខាងខាងត្រៀមចាប់ប្រទេសបងប្អូនតាមនេះមកបងប្អូនបាយចូលថ្ងៃដល់ទៅអាយកបាយទៅក្នុងវត្ត
ចាំមានវាមកហ្នឹងតែនឹងជួបប្រញូមួយខ្មៅវៃបាយជែកវិញតាមែមួយពីរទេនេះមិនណាស់ងងរងYeah.